បាទតោះអញ្ចឹងយើងមើលបន្តទៀតបងណាអឺឥឡូវយើងសាកធ្វើអានេះឲ្យស្គាល់ណាបាទសំខាន់វាគ្រាន់បញ្ជាក់អញ្ចឹងមេរៀនអាវិទ្យានៅលំហហ្នឹងគឺអាចំណុចនេះគឺជាចំណុចសំខាន់ណាបាទតើយើងធ្វើអានេះច្បាស់យើងទៅធ្វើអាមុខមុខទៀតទៅវាស្រួលតែម្ដងអូខេតោះយើងយកមើលអានេះយើងមិនកាត់ប្រធានរបស់ណាយើងគាត់ទៅគុណយកអើយើងមានអីខ្លះ318ហើយយើងមានអីខ្លះ4 6 12គឺបានអុយខ្វាយវិញច្រើនជាអ៊ីអ៊ីកាអើយបានជា3 1 8 4 6 12បាទនេះយើងកាត់វាមកតោះ1 6 8 12 E អានេះ G 3 4 8 12 G បូកនឹង K 3 4 1 6បាទអញ្ចឹងមកដល់ដំណឹងបូនចាំឆ្លើយចម្លើយឲ្យគ្រូផងតាមស្មារតីបាទអញ្ចឹងគ្រូសេរីប្រងអស់អញ្ចឹងបងចាក់គិតបន្តមកគឺថាវាស្មារតីបាទ
ប្រធានណាបូនតោះឥឡូវបូនណាអាចឆ្លើយចម្លើយនេះបានបូនឆ្លើយត្រូវមើលបាទណាតោះបូនណាឆ្លើយចម្លើយនឹងត្រូវមើលបូនឃើញមែនបូនបាទឮឮច្បាស់ហ៎បូនអាឡូអាឡូឮច្បាស់ហ៎បូនអឺបូនសាកឆ្លើយត្រូវបូនឃើញមែនបូនអានេះមានបានអីបូនអាចឆ្លើយត្រូវបានទេជួយឆ្លើយតិចមកដើម្បីយើងដឹងខុសត្រូវយ៉ាងណាដក2បូក48ដក2បូក48អូចុះតែចង់ដឹងឯចំណោចុងក្រោយបងអឺអានេះតាមពុតដក2ដក48អីព្រោះនេះយើងគុណចេះហើយយើងត្រូវគុណចេះទៀតយ៉ាងញ៉ានេះដក48បងតោះឥឡូវ Z មកមើលដក6ដក38អេដក32មកខុសត្រង់បញ្ហាបងព្រោះគូចង់សិតឆ្លើយដើម្បីឲ្យយើងដឹងមិនមកយើងអាចកែតម្រូវព្រៀងព្រៀងតោះអធិគឺឃើញបានដែលបានជាដល់50សាមបីទីបូក14ណាណាប៉ុណ្ណាខ្ញុំពីណានូវីទីផងនេះអានេះវីទីផងទីផងកោណាតោះបងប្អូនឃើញចម្លើយចឹងទេបងលោកគូមិនអង្កលៃនោះដក2ដក48ណាដកមកទៀតនោះគឺគិតដល់កន្លែងអ៊ីនោះមែនទេអឺណាបងអរគុណច្រើនតាណងហើយសួរចាំមកឲ្យយើងដឹងច្បាស់តែម្ដងអរគុណគ្រូសួរបង្រៀនឲ្យអរគុណច្រើនអឺនិយាយរួមអង្កលៃនេះយើងប្រើរួមមុននេះហ្នឹងបងយើងប្រើរួមមុនអា B C ហ្នឹងគឺ A D ដក B C ដក B C ណាអញ្ចឹងកន្លែងនេះគឺបងត្រូវចាំថាកន្លែង C ហ្នឹងគឺជាទៅដាក់សញ្ញាដកជានេះបងដល់នេះខ្លួនដាក់ទៅ Z ទេណាផុតពីនឹងអត់ដាក់ឯណាយល់ច្បាស់ណាបងឡានេះចាំពីតែអញ្ចឹងគឺចម្លើយយើងគឺឃើញប៉ុណ្ណឹងបាទវាសេចក្ដីនេះគឺដល់50 34ណ៎អូខេចាំខ្លួនកាត់មក class ហ្នឹងណាបាទសារវាបត់បានចឹងដែរណា
បាទគាត់ចំណោះផងយើងតតមុខទៀតណាកុំខាត់ពេលបងណាណាតលឿនលឿនអូខេបាទឥឡូវយើងសាកធ្វើទី5នេះមួយបងបាទអញ្ចឹងយើងសាកធ្វើទី5នេះបាទរយៈពេលនេះគឺមើលរយៈពេលចាស់ចានេះយើងធ្វើ3ហ្នឹងណាកកនេះ1កកនេះ1កកនេះ2បាទអញ្ចឹងខ្ញុំធ្វើ4 5នាទីអូខេបាទចាំចាំឆ្លើយចម្លើយគ្រូផង
អើសួស្ដីបងអើខ្វែងវិញឃើញចម្លើយបានទេបងបងអាចឆ្លើយបានទេឆ្លើយខុសចោលបងបាទជួយឆ្លើយទេបងអត់ទីមួយឃើញ 20x + 18 + 25 ចា20 + 18 + 25ចុះតើវាខ្វែងអីបងអឺ 28 + 13 + 1អរិចម្លើយចុងក្រោយមកចុងក្រោយអីវេមែនមកខូចតើវាខ្វែងអីហ៎អានេះទៅទៅគេអានេះបានជាអីបានទៅទីនេះខ្លាំងជាដកនៃ20បាទនេះ18នេះ25ឧទាហរណ៍នេះគឺកូនផ្សេងសម្រាប់កូនមើលតែឥឡូវយើងអាចគុណដល់20ជុំដល់18ជុំនិង25ជុំតោះឥឡូវយើងមើលទាំងអស់គ្នាហើយខ្វែងវិញតើវាខុសត្រូវអរិយជាទី3 + 1មកណៃជា13 + 4 = 8ណៃយើងលុបមកវាថា3 + 4អា13ជាយើគឺសាប2 + 3 + 1 = 8ហើយខាងទី3 + 3 = 4ហើយបាទគឺប៉ុណ្្នឹងតែទីយើងស៊ីសងវាណាអានេះវាជា24 + 4ណាអេខ្លួនខ្លួនវិត្រូវណែអេវាចង់ត្រូវអស់ណែវាសាក់ទៀងអានេះដល់6ដកនឹង3ដល់6ដក3ហ៎ខ្លួនអានេះខ្លាញ់ជាដក12 + 9អូខេអរឬកណាខ្លួនជួយមើលទាំងអស់គ្នាណាបងអត់ខុសទេបងណាបាទអត់ខុសទេណាបាទតោះចានេះស៊ីសងមកខ្លាំងជា20 E ហើយដល់13 C អានេះបូកបូកឯដកដល់3ខាកាពីត្រូវបងណាបាទតោះគេបងកត់ត្រាសិនណាហើយបន្តទៀតបងសាកគ្នាវេគុណអុយណា
ឥឡូវណាអ៊ីវីកាអ៊ីយើងមិនពីអវេវេយើងគឺដក3ដក4 8ឥឡូវ2 3ដក1អូខេបងសាកនេះចម្លើយស្មាមានចាំប្រាប់គ្រូផងមកអូខេតោះThank you.
អូខេបងណារកឃើញចម្លើយឃើញមកណាបងដល់ 23E ណានេះបងបូក 13C ហ៎ตัวน่ารักเคยมากกว่าต่อโอเคแล้วสักตู้ปอดมือโปรมาสาเดี๋ยวพวกต่อโชคบ้านอันนี้นั่นคือV dưới mạnh hơn Đó bấy tí Bấy đọc Thế Thế như bạn mà Từ Đó bấy tí Đó bốn bấy Thế chạy Thế này mình thay chỉ Bốn đó phải bốn à Thế đó bấy đỏ là một mối à anh ấy đỏ bấy bột cùng bấy à và anh ấy phải chia đỏ thấy thì anh ấy xì xong anh ấy phải chia đỏ là bấy và đỏ là bấy gì nếu bột trăm khề này អំបុនដល់បងជាស្រីមើលច្រឡំជុំព្រោះគាត់ច្រឡំហ្នឹងមើលមិនបាយคือเสียฉลามนะว้าวเสียฉลามบนนั้นคือใส่มาครูมือจะล้อมบนเราเติบไหนเนี่ยแล้วนี่คือคุณคงจะสร้างอันนี้ทำไว้บ้อมไปเลยก็ตามไปที่นี่กันนี่คือดอกมวยราชสีI'm
អូនជួយកែសម្រួលទេបងប្អូនហើយអើគិតលេខច្រឡំបងជាស្រែងមែនតើបាទមើលលេខបន្តិចខុសបន្តិចបាទដ8បូក9តានេះនេះ1ណាបាទណាតអូខេតមកនេះបាទមើលច្រឡំបាទមើលក្លំព្រលផ្នែកហ្នឹងបាទនេះនៅសារនេះគ្រូមើលកុំព្យូទ័រច្រើនពេកហើយមើលព្រលផ្នែកមើលលេខច្រឡំហ្នឹងអាជាស្រ័យបាទនេះនេះ13នេះដល់1បាទនេះអត់ត្រូវណាបាទយើងជួយកែសម្រួលឡើងនេះផងបាទអញ្ចឹងโอเคបាទចិត្តត្រឹងបាទចាំដល់យើងនៅដល់20 13ដល់1ណាបាទយើងរួមអា2នឹងត្រូវច្រាស់គ្នាប៉ុណ្ណាទេអុយខ្វាយវិញវា20ដល់13 1ចូលពេលនេះដល់20 13ដល់1ណាគេវាច្រាស់គ្នាមានថាអុយខ្វាយវិញនោះវាត្រូវស្មើនឹងដល់វិញខ្វាយអុយបាទត្រូវស្មើអញ្ចឹងបាទហើយវេខ្វែងវេវេខ្វែងវេបងគណនាទៅវានឹងចេញ0ណាបាទ Victor 0នឹងចង់និយាយថាវា0 0 0តែម្ដងបាទចុះបងកាត់តែកាត់ទៅហើយបងកាត់ឡើងបាទមិញមើលលេខច្រឡំអត់ហ្នឹងបាទនេះមើលកុំព្យូទ័រជួពេកយើងប្រើថ្ងៃហ្នឹងThank you.
ោះកែសម្រួលហ្នឹងបងចាំអើណាជួយធ្វើត្រូវបានមួយទីហ្នឹងគេតោះឥឡូវយកកែនេះមួយមើលបងកែនេះត្រូវមួយបងជួយមករៀនមួយថ្ងៃហ្នឹងធ្វើម៉េចឲ្យច្បាស់ហ្នឹងមួយមើលបាទលេខ9កបាទអុយខ្វែងវិញចឹងយើងបានដូចជា e z កែអ៊ីយើងបាន1 1 1វាយើងបានដក2 4 5ណាស់ណាស់បងតោះឥឡូវបងសាកឆ្លើយចម្លើយគិតប្រហែលជា3នាទីបងហើយឃើញរាល់ឃើញចម្លើយវានេះអត់មកចុងក្រោយទេបាទបោះចាប់ដើមអូខេមិនបិចមួយថ្ងៃនឹងយើងបានចេះអាហ្នឹងមួយច្បាស់រូមេរៀនវិទ្យានៅលំហគឺអានឹងវាពឹងផ្អែកលើអាប្រមាណទីនឹងខ្លាំងទៅThank you.
ោកគ្រូបាទបាទឃើញបានផងឃើញ 9A + 3C + 2K ណែនៅសាក់ 9A + 3C + 2K ចាគ្រូណែប៉ុណាឃើញមិនទេផងធ្វើមិនមួយថ្ងៃហ្នឹងចេះនេះច្បាស់មើលបាទហើយបានអានឹងមួយជាលទ្ធផលការងារយើងថ្ងៃនេះព្រោះធនិមិត្តគឺវាសំខាន់ណាស់ហ្នឹងណាអឺហ្នឹងហើយតោះចាំមើលផ្ទៀងមើលព្រោះនេះ1 4 សង្ស័យកខទៀតអើយបាទហ្នឹងថឹកខុសធ្វើវេកូនអុយមួយទៀតបាទអឺមើលនេះស៊ីយើងកាត់មកមួយដល់2 3ហើយវា1 + 2 = 4នេះអញជា5 + 4ណាបងវាគុំខ្វែងខ្វែងបតែយើងប្រកបសញ្ញាដក1ព្រោះយើងប្រើគេយើងប្រើអា B C D គឺស្មើ A D ដក B C ណាអាដេដល់ BC អាដេដល់ BC នេះខាងយុទ្ធប្រាំងដល់ដកជាងបូកនេះត្រូវទៅ2ត្រូវខុសសញ្ញាបន្តិចហើយ4បូក2វាប្រកបសញ្ញាដកអ្ហ៎បងនេះបងឃើញវាប្រកបសញ្ញាដកចេញខាងជា Eអានេះដកបើស៊ីនេះមកទេតោះគេអញ្ចឹងតំពីបងសាក់ធ្វើអាខមកបងធ្វើត្រូវមួយមកបងខតោះអានេះកចប់ហើយណាតែយើងធ្វើខមវាធ្វើត្រូវមួយបងដើម្បីយើងសញ្ញាដកទាំង3មានលោកគ្រូបាទបាទតំសញ្ញាដកទាំង3ណាអូខេឥឡូវគ្រូទៅស៊ីអាវីបាញ់យូរបងនេះគឺយើងប្រកបវាប្រើប្រហែលទីទាំងអស់ណាឥឡូវយើងមើលនេះយើងសរសេរសំអីស៊ីអុយអវេគុណអុយចឹងវេយើងបាន12 4 5អុយយើងបាន1 1 1ហើយតោះចឹងក៏ដល់នឹងចប់ហើយបងសម្រួលរួយហើយបងសាកគ្នានេះវេគុណអុយមួយទៀតបាទធ្វើមិនឲ្យត្រូវអានឹងមួយណាព្រោះយើងនេះរៀនធ្វើមិនបានចេះមួយចំនួនធំអឡកូទីពីរខ្ញុំគិតឃើញលោកគ្រូឃើញមែនអាយខ្ញុំឃើញដក E + 8C ដក6 K លោកគ្រូខ្ញុំដឹងហើយចប់គ្រូដាក់ចំឡើងចោលសិនឡើងដឹងខុសត្រូវណាអឺដក E + 7C អឺយ៉ាដក6ណាយតាណាយបងប្អូនឃើញចឹងហើយអាចចង់ត្រូវហ្នឹង 100% ហ្នឹងត្រូវជាកោឃើញមែនបងកោវេខាញ់វេ
លោកគ្រូអកឃើញ00ណាសូមសូមទៅណាបងអូខេខ្ញុំឃើញមានណាណាណាចាំមានថាបងច្បាស់ហើយណារៀនទៅមិនឲ្យចេះបានប៉ុណ្ណឹងព្រោះម៉ោងក្រោយក្រោយហ្នឹងគឺអាហ្នឹងសំខាន់ណាអញ្ចឹងវាប្រៀបជាផ្នែកសំខាន់នៃការកែនេះហ្នឹងហើយវានេះសកម្មភាពនេះហ្នឹងទៅបានហើយបងអញ្ចឹងយើងបងមានសោះហើយបងអាចមើលសោះហ្នឹងបន្ថែមទៅហើយមានគំរូឲ្យស្រាប់បាទអញ្ចឹងអរគុណច្រើនបងអញ្ចឹងចាំសប្តាហ៍ក្រោយយើងរៀនបន្តទៀតបាទអញ្ចឹងអរគុណច្រើនបាទជម្រាបលាទាំងអស់គ្នាបាទអរគុណច្រើនចា៎ជម្រាបលាលោកគ្រូ Bye-bye.